បាទយើងជួបគ្នាម្ដងទៀតហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនបងប្អូននៃការ set up មួយដែលតក្កតងជាមួយនឹងអឺ output តើយើងគួរ set up output យ៉ាងម៉េចដើម្បីឲ្យបានត្រឹមត្រូវដែលតក្កតងជាមួយនឹងអុកបាទឬយើងហៅថាការປາປ្រះ monitor នៅលើឆាឲ្យបានត្រឹមត្រូវតើយើងគួរជ្រើសបែបណាយើងគួរ select បែបណាដើម្បីឲ្យបានត្រឹមត្រូវ ឥឡូវមកមានបងប្អូនយើងច្រើនគាត់ប្រើពពុះ mixer X32 series នេះវាមាន X32 compact វាមាន X32 rack វាមាន X32 ធម្មតាហើយក៏មានម៉ៃដាស់ដែរដូចជាម៉ៃដាស់ F32 អូឬក៏ម៉ៃដាស់ M32 ប៉ុន្តែអ្វីដែលជាបញ្ហានោះខ្ញុំបានធ្វើទៅនៅសំណួរបងប្អូនបានសួរខ្ញុំធួរថាហេតុអីល្គ ्रू បានខ្ញុំប្រើអុកបានតែ4អុកถ้วยក្បិតនៅខាងក្រោយ mixer នេះគឺយើងមានអុករហូតដល់16អុក ហេតុអ្វីក៏យើងប្រើបានត្រឹម4ហេតុអីយើងប្រើបានត្រឹម6ហេតុអីយើងប្រើបានត្រឹម8នេះគឺជាចំណុចមួយដែលមានប្រយោជន៍ខ្ពស់សម្រាប់បងប្អូនដែលប្រើលឺមីកស៊ើនេះហើយខ្ញុំសង្កេតឃើញបងប្អូនយើងច្រើនដែលគាត់ប្រើប្រាស់មីកស៊ើនេះច្រើនឥឡូវបានអញ្ចឹងបងប្អូនយើងគាត់ប្រើច្រើនសម្រាប់មីកស៊ើ Digital បច្ចុប្បន្នក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីចំណុចដែលចំណុចទី1តើតើនឹងការ set up monitor មិនមែនការសម្អាតមូនីទ័រក្នុងការសែនសម្លេងសម្លេងទៅលើមូនីទ័រទេមិនមែនទេបាទនេះខ្ញុំបាននិយាយច្បាស់ហើយក្នុងវីដេអូមុនមុនប៉ុន្តែនេះជាចំណុចមួយដែលពិសេសហើយជាចំណុចមួយដែលបងប្អូនជួបបញ្ហាក៏ល្មមបងប្អូនភិកច្រើនក៏អាចបានចាប់រំកន្លែងហ្នឹងទេបាទហើយចំណុចទី2ខ្ញុំនឹងបង្ហាញបងប្អូននៅការមើលរបៀបច្បាស់ថាតើមូនីទ័រយើងអុកយើងនេះយើងបានបញ្ជូនវាទៅតាមបឺត្រឹមត្រូវហើយឬនៅបាទ មុនតែយើងចាប់ដាមកាន់ mixer ដើម្បីកុំឲ្យយើងស្ដាយក្រោយតែខ្ញុំប្រើពាក្យមួយហៅថា mix ស្ដាយក្រោយដើម្បីកុំឲ្យមានការស្ដាយក្រោយយើងត្រូវតែឆែកមើលសិនទីមួយយើងត្រូវឆែកមើលថាតើខ្ញុំ set up អុករបស់ខ្ញុំបានត្រឹមត្រូវនៅចំនួនតែខ្ញុំចង់បានបានត្រឹមត្រូវនៅបើមិនជិះបងប្អូនអាចក្រឹកកន្លែងហ្នឹងទេ100%បងប្អូនប្រកាសណាស់នឹងស្ដាយក្រោយតែបងប្អូន mix ហើយហើយបងប្អូនស្ដាយក្រោយនេះគឺជាអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនថា ក៏ឲ្យមានពាក្យថា mix ដៃក្រៅត្រូវតែប្រយ័ត្នចាប់ផ្ដើមដំងត្រូវតែមើលចំណុចមួយនេះសិនតើចំណុចមួយនេះជាកន្លែងណាបាទឥឡូវនេះយើងចាប់ផ្ដើមទៅជាមួយគ្នានៅក្នុង mixer នេះយើងមាន output ទាំងអស់16នៅខាងក្រោយប៉ុន្តែមិនប្រកាសថាបងប្អូនអាចសែនបានទាំង16នេះទេមិនប្រកាសថាបងប្អូនអាចប្រើ monitor ទាំងអស់ចេញទៅអុក16នេះបានទេលុះត្រាណាតាបងប្អូនធ្វើការ set up នេះសិន សម្រាប់កាលៃនេះហើយដែលបងប្អូនមួយចំនួនធំគាត់បានរំលងមួយចំនួនធំតែគាត់អាចបានចាប់អារម្មណ៍ពីព្រោះគាត់ប្រើតែលឺភ្លេងរបស់គាត់ក្នុងការគាត់ប្រើជាលក្ខណៈធម្មតាគាត់ប្រើមូនីទ័រសម្រាប់2សម្រាប់3សម្រាប់4វាជារឿងធម្មតាប៉ុន្តែសម្រាប់ថ្ងៃមួយយើងមានមូនីទ័រច្រើនដល់ដឹងថាធ្វើម៉េចពីព្រោះយើងអាចសែនបានបាទអញ្ចឹងកាលៃនេះជាកាលៃមួយដែលខ្ញុំចង់លើកទៅចិត្តបងប្អូនថាយកចិត្តទុកដាក់បន្តិចសម្រាប់ដែលបងប្អូនអត់ទាន់បានយល់ម្ល៉េះសម្រាប់បងប្អូនដែលយល់ហើយមិនអីទេ បាទឥឡូវនេះតើយើងគួរធ្វើយ៉ាងម៉េចជំហានដំបូងបងប្អូនត្រូវចូលទៅក្នុងពាក្យមួយយើងឲ្យថា set setup នៅក្នុងកឡៃបេតុង set up នេះយើងចុចមកយើងមានក្លប ball ហើយយើងមាន config យើងចុចលឺ config មកយើងឃើញផ្ទាំងមួយផ្ទាំងកឡៃនេះវាមាន3តម្លៃលេខវាមានជួរទី1ជួរទី2ហើយនិងជួរទី3ជួរទី1យើងមាន 484ឬក៏664ឬក៏844ឬក៏1006អញ្ចឹងតែយើងគួធ្វើយ៉ាងម៉េចបងប្អូនត្រូវកំត់ខ្លួនឯងបងប្អូនតែឆែកកន្លែងនេះមើលសិនបើពំនូទេបងប្អូនអាចបានឆែកទេបងប្អូនស្រាប់តែបងប្អូនជាប់នៅក្នុង mixer បងប្អូននេះវាជាប់នៅក្នុង484នាទីហោដូចនេះចោះស្រាប់តែបងប្អូនបើកបានតែ monitor 4ទេ បងប្អូនប្រើបានតែអុក4ទេបងប្អូនអាចបានបានប្រើរហូតដល់អុកទី5ប្រើអុកទី6អុកទី7ទី8ទី9ទី10អាចបានទេអញ្ចឹងដើម្បីឲ្យប្រកបប្រជាឆែកមើលកន្លែងហ្នឹងសិនបាទនៅក្នុងនេះវាមាន3តម្លៃលេខបន្តែខ្ញុំចង់បញ្យល់បងប្អូនតែតម្លៃលេខខាងមុខទេសម្រាប់តម្លៃលេខខាងក្រោយខ្ញុំនឹងចេញវីដេអូក្រោយទៀតដើម្បីខ្ញុំឲ្យបងប្អូនស្មុកស្មាញពេកបាទប្រសិនបើបងប្អូនចាប់ដើម set up វាបងប្អូនយក4 8 4បងប្អូនសម្លេចវាមកហើយយើងអូខេ นูមានន័យថាលេខនៅខាងមុខនេះយើងមើលយើងមើលឃើញថាមាន4អញ្ចឹង4នេះគឺយើងប្រើបានសម្រាប់មូនីទ័រយើងសម្រាប់អុកយើង4អុកដែលយើងចាញ់ទៅនឹងមាន4នេះគឺយើងអាចប្រើមូនីទ័របាននឹងអាចសែនសម្លេងឲ្យវាបានបាទបាន4នឹងអាចលឺពីនឹងបានទេបាទហើយតែធ្វើម៉េចដើម្បីឲ្យដឹងយើងមើលនៅកន្លែងអសនេះអសព្រីព្រៀននេះគេបង្ហាញយើងថាទី1ដល់ទី2ទី3ទី4នឹងគឺយើងបានជ្រើសយក អក4អកអោនឹង4បាទអញ្ចឹងយើងមើលចំណាំកន្លែងហ្នឹងបាទឥឡូវដើម្បីឲ្យច្បាស់ស្ដែងតាហេតុអីបានខ្ញុំហ៊ាននិយាយថាប្រសិនបើយើងអាចបាន set up កន្លែងហ្នឹងទេធ្វើឲ្យយើងអាចប្រើអកអោបានច្រើនទេអញ្ចឹងធ្វើម៉េចខ្ញុំចាប់ដើមសែនខ្ញុំចាប់ដើមសែននេះគឺជាអក1អក2អក3អក4ដែលយើងឲ្យឈ្មោះថា bus 1 bus 2 bus 3ហើយនិង bus 4បាទ ແລະពេលដែលយើងចាប់ដាក់ចូលមកเบส1នេះគឺ master របស់អុកអៅរបស់យើងเบส1របស់យើងហ្នឹងបាទយើងឲ្យ master វាចឹងមកបាទតាមពិតយើងមានពីររបៀបក្នុងការ set up វាប៉ុន្តែនេះខ្ញុំនិយាយពីររបៀបងាយស្រួលសម្រាប់បងប្អូនបាទអញ្ចឹងយើងដាក់វា master វាមកនេះជាសម្លេង master របស់เบส1បើ2បើ3បើ4ដែលយើងតែងតែប្រើជាមួយនឹង monitor 1 monitor 2 monitor 3 monitor 4បាទអញ្ចឹងខ្ញុំទី1តាកតនឹងเบส1ឬក៏ monitor ទី1ខ្ញុំ scan វាចូល បងប្អូនចាប់ដើមមើលខ្ញុំសែនវាចោលបាទអញ្ចឹងចង់ឲ្យសំឡេងกีតាចង់ឲ្យសំឡេងនិយាយចង់ឲ្យតម្លេងច្រៀងចង់ឲ្យសំឡេងអឺស្កូ keyboard ឯចូលអុក1ឬអុក2យើងចង់ឲ្យសំឡេងមួយណាចូលតាមចិត្តជើងអញ្ចឹងទី1ទី2ទី3ទី4ចម្លែកត្រង់ថាពេលដែលបងប្អូនចង់ថែម monitor បងប្អូនចង់ប្រើថែម monitor ទៀតឧទាហរណ៍ថាខ្ញុំចង់បាន monitor 2ទៀតឬខ្ញុំចង់បានសំឡេងខ្ញុំបញ្ជូនទៅឲ្យគេផ្សេងទៀតតាមអុក ជាដតបងប្អូនចុចមកទី5ធ្វើអត់បានដោយសារអីគេជាមើលនេះមូតទាំងអស់អញ្ចឹងបងប្អូនអាចសែនទៅអុកទី5បានអីបានតិចទេព្រោះនេះវាជាសັບក្រុមអញ្ចឹងហើយបានជាខ្ញុំចង់ប្រាប់បងប្អូនថាមុននឹងចាប់ដើមមិចដើម្បីកុំឲ្យយើងស្ដាយក្រោយសូមឆែកមើលកន្លែងនេះសិនបើមិនជិបងប្អូនមិនបានឆែកមើលទេបងប្អូននឹងស្ដាយក្រោយស្ដាយក្រោយយ៉ាងម៉េច ខ្សែក្រ ாய் ត្រង់ថានៅពេលយើងសម្រាប់ចិត្តយើងបដូយើងចាប់តាមបដូមកវិញយើងយកទី8យើងយកវា8អុកឬក៏យើងយក10អុកឬយើងយក6អុកស្រាក់យើងបដូវាទៅអ្វីដែលសំខាន់ពេលយើងបដូទៅទាំងអស់នេះវានឹងមកថ្មីដែលយើងសែនទាំងប្រមាណដែលយើងសែនទៅមូនីទ័រទី1យើងសែនទៅមូនីទ័រទី2វាមកថ្មីទាំងអស់ប៉ុន្តែតកតងនឹងក្រាហ្វិកអត់ថ្មីទេថ្មីតែត្រង់ថាយើងត្រូវការជំរុញភាសាទៀត តែយើងគួរបញ្ជូនសម្លេងទៅមូនីទ័រទី1ទី2ទី3ទី4យើងយ៉ាងម៉េចបាទនេះជាចំណុចមួយដែលខ្ញុំបង្ហាញជូនបងប្អូននេះគឺជាចំណុចមួយដែលពិសេសមែនតែនដែលខ្ញុំជួបខ្លួនឯងផ្ទាល់បបិសសាខ្លួនឯងផ្ទាល់និយាយមកបង្ហាញជូនបងប្អូនដើម្បីកុំឲ្យមានបញ្ហានេះកើតឡើងយើងរៀបចំកម្មវិធីធំមួយយើងរៀបចំកម្មវិធីខនសឺតមួយស្រាប់យើងរៀបចំគ្រប់បែបយ៉ាងល្អហើយ ဆက်តែចិត្តដល់ម៉ោងឬក៏មុនពេលនឹងបន្តិចសម្រាប់ភាខ្ញុំត្រូវតាមមូនីទ័រមួយទៀតដើម្បីខ្ញុំចង់ដាក់ឲ្យកន្លែងនេះឬក៏កន្លែងនោះឬដាក់ឲ្យ Score Time អីតិចទៅសម្រាប់តែយើងដាក់ចូលមកពុបយើងអត់សែនអត់បានហាត់អីមិនសែនអត់បានអញ្ចឹងអត់មានឯងចម្លែកទេបងប្អូនត្រូវចំណាំកន្លែងនេះគឺយើងចូលមកកន្លែងដែលខ្ញុំជម្រាបជូនបងប្អូននៅកន្លែងហ្នឹងនឹងដោបឯមកតែបើយើងបដងអញ្ចឹងទេគ្រប់យ៉ាងគឺថ្មីទាំងអស់អញ្ចឹងដើម្បីកុំឲ្យយើងស្ដាយក្រោយកុំឲ្យយើង Mix ស្ដាយក្រោយបងប្អូនគួរតែជ្រើសរើស តើខ្ញុំគួជ្រើសចំនួនប្រមាណសម្រាប់ខ្ញុំប្រើកម្មវិធីកាន់តែច្រើនកាន់តែល្អអត់មានបញ្ហាទេសម្រាប់ខ្ញុំដែលខ្ញុំប្រើកន្លងមកគឺខ្ញុំរេកមែនជូនបងប្អូនឲ្យប្រើ8អ844 89មានន័យថាយើងអាចប្រើម៉ាក់អុក8យើងជីជីព្រេជីម៉ូនីទ័រយើងអាច scan ឲ្យតែម៉ូនីទ័រយើងបានដោតហូតដល់8អុកអញ្ចឹងក្នុងវាអុកបងប្អូនអាចប្រើជីម៉ូនីទ័រយើងពីរក្របឬក៏យើងប្រើអុក1 2អុក ២2អញ្ចឹងតែចិត្តបងប្អូនទេមិនតែក៏ឲ្យខ្ញុំចង់បង្ហាញជូនបងប្អូនគឺយើងអាចប្រើបានដល់8អុកដែលយើងអាចប្រើគ្រប់លម្អមហើយខ្ញុំគិតថាវាលម្អមហើយបាទអញ្ចឹងកាលនេះខ្ញុំចង់បញ្ជាក់មួយជាមួយបងប្អូននៅចំណុចមួយទៀតតើយើងគួរមើលអីគេមួយទៀតនៅពេលដែលបងប្អូនចាប់ផ្ដើមធ្វើវាហើយជ្រើសរួចហើយបងប្អូនត្រូវមើលទៅលើអុកតើអុកយើងបានសែនទៅតាមបឺសនេះមួយនេះត្រឹមត្រូវដែរឬទេបាទជូនពេលខ្លះបងប្អូនប្រើលើអុកមួយ ស្ៀបតែបងប្អូនដាល់ខ្សែអុកមួយខាងក្រោមស្ៀបតែបងប្អូនសែនទៅឲ្យទៅអត់លឺអឹងថាមកពីហេតុអីបាទអញ្ចឹងដើម្បីបញ្ជាក់ឲ្យវាកាន់តែច្បាស់គឺយើងចូលមកពីកថា routing នៅក្នុង routing នេះគឺយើងមាន tab tab ទីមួយគេឲ្យឈ្មោះថា home ហើយ tab ទីពីរគេឲ្យឈ្មោះថា output 1ដល់16អញ្ចឹងយើងគ្រាន់តែជ្រើសរើសវាបាទអុកមួយបើយើងច្រិចថាអុកមួយខ្ញុំយកអុកមួយនេះណា output 1ឲ្យវារត់ទៅ output ទី1បាន អពិទៅបឺតទីមានគេយាយទៅបឺតទីទី1យើងមើលកន្លែងហ្នឹងបានឲ្យវាច្បាស់ថាទី1ចឹងមកហតទី2អពិទៅទី2ទី3ទៅទី3បើមិនជាយើងអត់បានមើលកន្លែងនេះទេចុងកាលទី1មែនអោតផតទី1មែនប៉ុន្តែស្រាប់តែភីគេសែនទៅបឺតគេអត់បឺតទៅទី1ទេគេបឺតទៅទី10គេបឺតទៅទី6គេបឺតទៅទី7អញ្ចឹងយើងលើកលែងតัวតែយើងដោតតែក្នុងរន្ធខាងក្រោយនេះទីទី6ឬទី7ឬទី8 9អញ្ចឹងដែលគេបានជិះយោកបានអញ្ចឹងកន្លែងនេះ ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលជាអ្នកដែលប្រើលឺមីកស៊ើនេះប្រយ័ត្នកន្លែងហ្នឹងហើយមួយទៀតខ្ញុំចង់ជំរាបជូនបងប្អូនថាប្រសិនបើយើងជាអ្នកដែលយើងប្រើលឺមីកស៊ើបពੂអស់នេះ Digital អស់នេះទេប្រើអីក៏ដោយខ្ញុំចង់ឲ្យយើងរៀនបង្កើតអ្វីដែលថ្មីសម្រាប់ខ្លួនឯងកុំតែប្រើដ ਾਇ ៍គេដ ਾਇ ៍គេយ៉ាងម៉េចឧទាហរណ៍យើងទៅសាក់អាប់កន្លែងហាងមួយយើងសាក់អាប់នៅកន្លែងអឺបន្ទប់ណាមួយសម្រាប់គេធ្វើហើយហើយយើងទៅគរណាគរណាកែងទិញទួច ហើយយើងគិតថាអូខ្ញុំអស់ចាខ្ញុំពូកែអត់ទេជួងកាលបងប្អូនត្រូវចាំកូនកាគេខាស្អាតរបស់គេនឹងគ្រាន់បាននឹកអាប់ទេប៉ុន្តែវាមានលក្ខណៈខ្វះខាតច្រើនអញ្ចឹងគូតែបង្កើតអអ្វីដែលថ្មីសម្រាប់ខ្លួនឯងដើម្បីឲ្យវាត្រឹមត្រូវបាទអរគុណសម្រាប់វីដេអូនេះខ្ញុំធ្វើវីដេអូខ្លីៗយើងនឹងបង្កើតវីដេអូខ្លីៗក្រោយទៀតសម្រាប់ចែកជូនដល់បងប្អូនបានអញ្ចឹងអរគុណច្រើនសម្រាប់ពេលវេលា តែបងប្អូនតាមដានវីដេអូនេះបាទសូមព្រះយេស៊ូវពទានពរដល់បងប្អូនទាំងអស់គ្នាបាទអរគុណច្រើន